ដីបងអញ្ចឹងថ្ងៃនេះកូនបងឯងចូលដល់ថ្ងៃនេះថ្ងៃទី3ហើយការហូបស្នាមបងឯងจะមើលស្អែកអីចាំជួយផ្ដល់ព័ត៌មានជូនខ្ញុំផងចាំមើលគាត់មានការប្រែប្រួលអីយ៉ាងម៉េចអីស៊ូនាំគាត់តិចណាបងតាមដានមើលបងឯងតាមដានមើលសុខភាពគាត់មើលហើយអឺរាងកាយគាត់មើលមានការប្រែប្រួលអីទៅណាខ្លះហើយហើយចាំមើលស្អែកបងចាំមើលស្អែកបានមួយថ្ងៃចូលថ្ងៃទី4បង អឺជំងឺនេះបើសម្រាប់ខ្ញុំផ្ទាល់ដែលដែលខ្ញុំឆ្លងកាត់ជាមួយឪពុកខ្ញុំគឺហូបចន្លោះខ្ទង់តែ3 4កញ្ចប់អីទេជាហើយលើជំងឺហ្នឹងណាអញ្ចឹងដល់ពេលសម្រាប់ខ្ញុំផ្ទាល់ហ្នឹងគឺគឺជួបតិចជំងឺឈាមសឈាមក្រហមហ្នឹងកម្រជួបបើខាងស្រុកខ្ញុំវិញទើបឃើញមានម្នាក់ពីរនាក់ទេដែលកើតជំងឺហ្នឹងគាត់ថាអ្នកដែលកើតហ្នឹងគឺព្យាបាលជាអស់ហើយរងឯងហ្នឹងមានប្តីមានអីហើយមើលតាំងពីនៅតូចតូច គ្រូខ្ញុំសង្កេតមើលភ្នែកវាវាឡើងរៀងខ្មៅវិញណាគ្រូអត់ទេផឹកទៅរៀងទៅដែរគ្រូតែថ្ងៃហ្នឹងខ្ញុំឲ្យវាហូបអាកន្លះកញ្ចប់នោះឲ្យដាច់អាងដាក់កន្លះកញ្ចប់ទៀតចូលគ្នាទៀតចឹងមួយថ្ងៃវាហូបអស់ប្រហែលជា1លីត្រហ្នឹងវាអត់ដល់1លីត្រកន្លះទេវាវាបាក់ហូបគ្រូក្មេងណាចឹងគ្រូឯងជួយដាក់ខ្ញុំពីរកញ្ចប់មកវគ្គពីរកញ្ចប់ពីរកញ្ចប់មក